ឱសថទេពធម្មជាតិស័ក្តិសិទ្ធិពពាជ្រុងព្យាបាលជំងឺឈឺក្រពះប្រើពេលតែកន្លះខែប៉ុណ្ណោះជំងឺឈឺក្រពះអាចធ្វើឲ្យយើងប្រឈមមុខនឹងការរំខាននិងឈឺចាប់ខ្លាំងនៅពេលដែលអ្នកឃ្លានឬបរិភោគឆ្អែតជ្រុលការឈឺក្រពះធ្ងន់ធ្ងរអាចប៉ះពាល់ដល់សុខភាពនិងគំរាមកំហែងដល់ជីវិតអ្នកជំងឺប្រសិនបើវានៅតែបន្តការឈឺចាប់ច្រើនឆ្នាំវានឹងបង្កទៅជាហានិភ័យនៃជំងឺមហារីកក្រពះវិធីធ្វើយកពពាចាស់ចាស់ល្មម10ផ្លែយកទាំងគ្រាប់ឬគេយកតែគ្រាប់ពពាក៏បានហាន់ជាចំណិតតូចល្មមក៏បានលាយជាមួយអំបិលមួយក្តាប់ឲ្យឡើងក្រហមតែមិនត្រូវឲ្យខ្លោចទេបន្ទាប់មកយកពពាដែលលីងនោះទៅកិនឲ្យម៉ត់វិធីប្រើម្ដងអ្នកត្រូវបរិភោគមួយស្លាបព្រាកាហ្វេនៃម្សៅដែលអ្នកបានកិនហើយទំពាយឺតមុនពេលលេបចូលអ្នកក៏អាចផឹកវាជាមួយទឹកនៅពេលព្រឹកនិងល្ងាចមុនពេលបរិភោគអាហារ20នាទីហើយបន្តធ្វើបែបនេះឲ្យបានរយៈពេល15ថ្ងៃអ្នកនឹងទទួលបានផលយ៉ាងឆាប់រហ័សបើអ្នកជំងឺឈឺធ្ងន់ធ្ងរត្រូវតែចំណាយពេលយូរជាងនេះបញ្ជាក់បើសិនមានបញ្ហាធ្ងន់ធ្ងរពេកគួរតែទៅពិគ្រោះជាមួយគ្រូពេទ្យជំនាញដើម្បីទទួលយកមតិយោបល់និងវិធីព្យាបាលប្រភពអៀងសុផលិត